បាទសួស្តីនៅក្នុងចំណុចនេះគឺយើងអនុវត្តទៅលើលំហាត់នៃចំនួនអុកស៊ីតកម្មចំណុចទី1គឺយើងគណនាយើងរកចំនួនអុកស៊ីតកម្មចំនួនអុកស៊ីតកម្មចំណុចកគឺរកចំនួនអុកស៊ីតកម្មរបស់ដែកនៅក្នុងដែកអុកស៊ីតបាទយើងត្រូវដឹងថាដែកអុកស៊ីតគឺជាម៉ូលេគុលខាងណាវាជាម៉ូលេគុលផលបូក NHO របស់វាគឺស្មើ0បាទហើយនៅក្នុងនឹងគឺយើងដឹងបាទយើងដឹងអុកស៊ីសែនបាទអុកស៊ីសែនគឺមានបន្ទុករបស់វាគឺបាទមានចំនួនអុកស៊ីតកម្មរបស់វាគឺ12បាទអញ្ចឹងដើម្បីយើងបាន0យើងត្រូវឲ្យដែកនឹងបូក2បាទបូក2បាទបូក2និងដក2គឺស្មើ0បាទដូច្នេះធាតុដែកនឹងគឺមានអុកស៊ីតកម្មចំនួនអុកស៊ីតកម្មបូក2បាទចំណុចខគឺយើងរកបាទចំនួនអុកស៊ីតកម្មរបស់ធាតុលោហៈធាតុដែកនឹងនៅក្នុងលោហៈដែកបាទយើងដឹងថាលោហៈបាទប្រភេទលោហៈឬក៏យើងហៅថាម៉ូណូអាតូមនឹងគឺចំនួនអុកស៊ីតកម្មរបស់វាគឺស្មើ0បាទដូច្នេះលោហៈដែកនឹងក៏មានចំនួនអុកស៊ីតកម្មស្មើ0ដូចគ្នាបាទសំណួរកគឺយើងរកធាតុតុងដែកនៅក្នុងអ៊ីយ៉ុងតុងដែកបាទចំនួនអុកស៊ីតកម្មនៃអ៊ីយ៉ុងគឺស្មើទៅនឹងបន្ទុករបស់វាដូច្នេះធាតុរបស់តុងដែកនេះមានចំនួនអុកស៊ីតកម្ម NHO របស់វាគឺស្មើបូក2ពីព្រោះបន្ទុកវាស្មើបូក2ចំនួនខក៏ដូចគ្នាដែរបើយើងរកបាទចំនួនអុកស៊ីតកម្មរបស់ម៉ង់កាណែយើងដឹងថាបាទចំនួនអុកស៊ីតកម្មនៃប៉ូលីអ៊ីយ៉ុងបាទប៉ូលីអ៊ីយ៉ុងនេះបាទគឺស្មើឲ្យផលបូកចំនួនអុកស៊ីតកម្មនៃអ៊ីយ៉ុងនៃមួយម៉ូលេគុលឬក៏អាតូមនីមួយនីមួយបាទម៉ង់កាណែបូកជាមួយនឹងអុកស៊ីសែនស្មើនឹងបន្ទុករបស់វាគឺស្មើ11បាទស្មើ11ដូច្នេះយើងធ្វើប្រមាណវិធីបានបាទខ្ញុំលុបកន្លែងនេះដើម្បីធ្វើប្រមាណវិធីយើងអាចធ្វើប្រមាណវិធីបានថា NHO នៃម៉ង់កាណែបាទ4 2ដកអសំតោសដកទេដកស្មើឲ្យដក1បាទស្មើឲ្យដក1យើងដឹងថា O មាន NHO គឺដកអុកស៊ីសែនមាន NHO គឺដក2បាទដក2គុណនឹង4បាទគឺស្មើនឹង8 8បាទយើងអាចបោះបាទដក8មកខាងនេះយើងបានបូក8ដូច្នេះនាំឲ្យយើងបាន NHO នៃម៉ង់កាណែអុកស៊ីតបាទអសំតោសពេលនេះយើងរក NHO នៃម៉ង់កាណែបាទស្មើឲ្យបាទស្មើឲ្យដក1បូកឲ្យ8គឺស្មើឲ្យ5 7បាទស្មើឲ្យ7ចំនួនងោបាទសំនួរងោក៏ស្ដីយើងនឹងសំនួរខោដែរគឺយើងរកចំនួនអុកស៊ីតកម្មរបស់បាទអ៊ីយ៉ុងសុលផាតនេះគឺនាំឲ្យយើងដឹងថាអ៊ីយ៉ុងសុលផាតគឺជាប៉ូលីអ៊ីយ៉ុងដូច្នេះវាមានបាទផលបូក NHO របស់វាគឺស្មើឲ្យបន្ទុករបស់វាគឺស្មើឲ្យដក12បាទយើងក៏ដឹងដែរថាអុកស៊ីសែននឹងគឺមានបន្ទុកបូកបាទបូក2សំតោសដក2មានបន្ទុកដក2បាទប៉ុន្តែវាមាន4បាទដូច្នេះយើងយកដក2គុណនឹង4គឺស្មើឲ្យដក8បាទអញ្ចឹងនាំឲ្យ NHO របស់ S បាទ NHO របស់ S ស្មើឲ្យដក18នៅពេលដែលយើងបោះ18មកខាងនេះគឺយើងបានបូក8ដកឲ្យ2គឺស្មើនឹង6បាទដូច្នេះស្ពន់ធួរនេះគឺមានចំនួនអុកស៊ីតកម្មស្មើនឹង6បាទចំពោះចំណុចចក៏ដូចនឹងចំណុចខាងលើដែរគឺយើងរកក្រូមនៅក្នុងក្រូមឌីអុកស៊ីតនេះបាទ
ក្រូមឌីអុកស៊ីតនេះគឺយើងត្រូវតាមដូចវិធានយើងត្រូវសរសេរយើងត្រូវធ្វើសមីការដូចមុនអញ្ចឹងបាទបើសិនជាខ្ញុំសរសេរឲ្យវាពេញខ្ញុំសរសេរថា n ចុច o នៃក្រូម2 O7 2ដកស្មើឲ្យដក2បាទស្មើឲ្យដក2បាទស្មើឲ្យដក2អញ្ចឹងអ្វីដែលយើងស្គាល់គឺយើងស្គាល់ចំនួនអុកស៊ីតកម្មរបស់អុកស៊ីសែនបាទយើងស្គាល់ចំនួនអុកស៊ីតកម្មរបស់អុកស៊ីសែនគឺយើងយើងបាន n ចុច o ខ្ញុំដាក់ថា n ចុច o នៃក្រូមបាទគុណនឹង2បាទខ្ញុំសេ2ខាងមុខជាងមកហើយបូកនឹង4សំទោស7បូកសញ្ញាបូកបាទបូកឲ្យ7 n ចុច o នៃអុកស៊ីសែនស្មើឲ្យដក2យើងស្គាល់ n ចុច o នៃអុកស៊ីសែនគឺស្មើឲ្យបាទស្មើឲ្យ7គុណនឹងដក2បាទស្មើឲ្យដក2បាទអញ្ចឹង7គុណនឹង2យើងបាន14ដកឲ្យ2បាទគឺស្មើឲ្យបាទស្មើឲ្យប្រមាណស្មើឲ្យ12ប៉ុន្តែយើងដឹងថាក្រូមអត់ NGO របស់ក្រូមគឺមាន2បាទមាន2ម៉ូលដូច្នេះនាំឲ្យយើង n ចុច o នៃក្រូមស្មើឲ្យ12ចុចឲ្យ2ស្មើឲ្យ6បាទដូច្នេះក្រូមកន្លែងនេះគឺមាន n ចុច o ស្មើនឹង6បាទស្មើនឹង6បាទយល់សំណួរទី2គឺយើងឲ្យយើងជ្រើសរើសបាទជ្រើសរើសចំនួនអុកស៊ីតកម្មនៃ spontour របស់ ion spontour គឺស្មើនឹងប្រមាណបាទគឺស្មើនឹង10 12ពីព្រោះអ៊ីយ៉ង spontour គឺជាអ៊ីយ៉ងចំនួនអុកស៊ីតកម្មស្មើនឹងចំនួនបន្ទុករបស់អ៊ីយ៉ងចំពោះទឹកវិញបាទចំពោះទឹកវិញគឺជា molecule បាទដូច្នេះ n ចុច o របស់អុកស៊ីសែនស្មើនឹងប៉ុន្មានបាទយើងដឹងថាផលបូកនៃចំនួន n ចុច o របស់ molecule គឺស្មើឲ្យ0បាទហើយយើងស្គាល់អុកស៊ីសែនយើងចង់រកអុកស៊ីសែនគឺយើងត្រូវដឹងអ៊ីដ្រូសែនដែរបាទយើងដឹងថាអ៊ីដ្រូសែននឹងគឺមាន NGO ស្មើឲ្យបូក1បាទបូក1ជានិចបាទលើកលែងតែវាជាអានហៃដ្រាអអ៊ីដ្រូបាទលើកលែងតែវាជាអ៊ីដ្រូទៅវាមានបន្ទុកដកបាទនៅពេលនេះគឺមានបន្ទុកបូក1ដោយសារវាមាន2ដូច្នេះគឺយើងយក1គុណនឹង2ទៅយើងបាន2កាលណាអ៊ីដ្រូសែននេះបូក2បាទបូក2ដូច្នេះអុកស៊ីសែនត្រូវតែដក2ដើម្បីបូកទៅបានស្មើ0ដូច្នេះបាទចម្លើយនេះគឺដក2សំណួរខសំណួរកក៏ដូចគ្នាបាទចំនួនអុកស៊ីតកម្មរបស់សូដ្យូមនៅក្នុងសូដ្យូមក្លរូបាទយើងត្រូវដឹងថាពួកអាឡូសែននឹងអស់គឺមានចំនួន NGO ស្មើឲ្យដកបាទស្មើឲ្យដក1បាទកាលណាដក1ដោយសារវាជា molecule យើងត្រូវបូកឲ្យបានស្មើ0ដូច្នេះដក1ដូច្នេះសូដ្យូមត្រូវតែដកបូក1ដូចជាចម្លើយបូក1ជាចម្លើយដែលត្រឹមត្រូវសំណួរខដូចគ្នាដែរSE ខ្ញុំមិនដឹងហៅឈ្មោះមិនដែរបាទវាមាននៅក្នុងតារាងខួបSiliniumឈ្មោះ Silinium ជាភាសាអង់គ្លេសណាបាទចំនួនអុកស៊ីតកម្មរបស់ Silinium នៅក្នុង molecule Silinium 8បាទអញ្ចឹងដោយសារវាជា molecule បាទវាជា molecule
ដូច្នេះចំនួន n ចុច o របស់វាគឺស្មើឲ្យស្មើឲ្យស្មើអីគេបាទគឺស្មើឲ្យ0បាទពោលវាផលបូកវាស្មើ0បាទដូច្នេះចំនួន n ចុច o របស់វាគឺស្មើ0ស៊ីលីញៀមដោយសារវាជាមូលេគុលនៃអាតូមតែមួយបាទ